ฉน้ำขนงกุ๊กดอยไตสรีลอมีขนาดเด็กกายเปียงทมอมาหล่องก็ก่อชีวิตขอเกจบกุ๊กตรอมบ้านมันตูดจับเตตัวมันได้จะลองជាកាកៃគុំថាឡាយព្រមចារីក្រោបមានទាំងល្អីក៏មិនត្រូវការស្ដាយសាច់មួយដុំផ្ញើចំមាត់ខ្លាខ្លោចចិត្តអាណិតបុកងារថាស្រីផ្សេងថាចិត្តឆាតចោលគូលោកនាងវាមានតែអូនហ៊ានបំភ្លេចអូនឲ្យយំស្ដាយស្ដាយដោះអូនដែលគូនឆ្លប់បើបន្លាចប្រឡាំងម្រាមដៃប្រុសផ្សេងគេច្របាច់លេងជាអ្នកទោះក៏ព្រោះអ្នកអាយកគុកធ្វើផ្ទះសំបាយមានគ្មានកក្រែងជីវិតខ្ញុំសោះនេះឬចិត្តស្រីអប